បាទខ្ញុំបានមកតិចថ្ងៃនេះមានសវែនផ្លើបងប្អូនអើយ 32G បាទថ្មីថ្មីតែម្ដងបាទតម្លៃធានាជូនបងប្អូនថាល្អហើយមានការធានាជូនត្រឹមត្រូវសវែនផ្លើ32នេះបាទមកតិចស្មាតហ្វូនផ្ដល់ជូនត្រឹមតែបាទ210ដុល្លារទេម៉ូដែលនេះគឺនៅស្អាតក្រេត A ទាំងអេក្រង់ទាំងម៉ាស៊ីនទាំងកាមេរ៉ាមុខកាមេរ៉ាក្រោយអូប៊ូលើបាទអត់មានបញ្ហាទេធានាជូនទាំងអេក្រង់គឺនៅស្អាតទាំងអស់តម្លៃលក់ជូនតែ210ដុល្លារបងប្អូនជួយ share និង like page បាទមកតិចស្មាតហ្វូនគឺថែមជូនបាទគឺថែមជូន power bank មួយអញ្ចឹងកុំភ្លេចបាទជួយ share បាន5ទៅ10មកធានាជូនតម្លៃល្អហើយមានការធានាត្រឹមត្រូវអញ្ចឹងសម្រាប់ plus 32នេះខ្ញុំបាទធានាជូនបងប្អូនរយៈពេល1ខែមានឆ្នាំមានកាសមាន skin មានសរធានាជូន1ខែនឹងថែមជូន power bank សម្រាប់អ្នកដែល share បាន5ទៅ10 model នេះគឺផលិតនៅឆ្នាំ2017បាទចុងឆ្នាំ2016ចូល2017បាទនឹងមានទម្ងន់បាទ188 gram ប្រើ iOS 13និងអេក្រង់បាទគឺ 5.បាទ5អ៊ីងនឹងកាមេរ៉ាខាងក្រោយ2 10មេហ្គាពិសែលទាំង2ហើយនឹង RAM 3G ថ្ម2900មីលីអែមពែមានស្កេនកញ្ចៅដៃបាទនឹងមានការពីរជំរាបទឹកត្រឹមត្រូវអញ្ចឹង7 + 32 210ចាំការទេបងប្អូនតានីជូននៅថ្មីថ្មីដល់ហ្នឹងបាទអាចជឿទស្សនាបាននៅថ្មីថ្មីបងអើយបាទបងប្អូនទស្សនាមើលបាទខ្ញុំមិនមែននិយាយមែនតែនទេគឺនិយាយពិតប្រកបតែម្ដងហើយតម្លៃតែ210តានីជូនឲ្យមួយខែថែម power bank មួយបាទមើលទៅបងប្អូនអើយបាទសូមបីតែក្រង់នៅល្អខ្ចីញញណាស់អញ្ចឹងបងប្អូនត្រូវការ Seven Plus 32នេះលក់ជូនត្រឹមតែ210 complete ជួយ share ឲ្យបាន5ទៅ10មកខ្ញុំបាទធានាជូនថាល្អហើយខ្លាំងលឿនកប់មេឃតម្លៃនេះ210ដុល្លារគឺមិនមានទេបងប្អូនខ្ញុំធានាជូនត្រឹមត្រូវហើយមានថែមជូន power bank មកស្អាតមែនទេបាទស្អាតមែនទែនតែម្ដងមក7 + 32 G នេះខ្ញុំហើយនិយាយហើយនិយាយទៀតថាបងប្អូនយកទៅមិនខកកំណងទេបាទគឺជាផលិតផលតែខ្ញុំរើសផ្ទាល់ដៃតែម្ដងមក7 + 32 G លក់ជូនត្រឹមតែ210ដុល្លារទេអញ្ចឹង210ដុល្លារមានឆ្នាំងមានកាសមាន screen មានស្រោមមានការធានាជូន1ខែអ្នកដែល share 5ទៅ10គឺថែមជូន power bank មួយអញ្ចឹងចាំការទៀតបងប្អូនកុំភ្លេចជួយ share និង like page បាទមាញ់ទៅ smartphone អ្នកមួយខ្ញុំបាទធានាជូនថាល្អពិតមែនតើណែនាំអ្នកដែលទិញទៅមិនខកបំណងទេចំពោះពណ៌ដូចស្រួលនេះគឺនៅថ្មីថ្មីល្អខ្ចីញ៉ាញ់តែម្ដងចំពោះសំបកនិងអេក្រង់ធានាជូនថាសំបកស៊ីនអេក្រង់ស៊ីន 100% scan កញ្ចៅដៃថ្មកាន់នឹងកាមេរ៉ាមុខបាទថតបានច្បាស់កាមេរ៉ាក្រោយទាំងកាមេរ៉ាទី1កាមេរ៉ាទី2គឺដើរល្អមែនទែនសម្រាប់ឧបលើនិងសលេងធានាជូនបងប្អូនថាលឺល្អច្បាស់និងសម្រាប់គេហៅថាការប្រើប្រាស់ Wi-Fi និងអ៊ីនធឺណិតលឿនកប់មេឃតម្លៃនេះលក់ជូនត្រឹមតែ210ដុល្លារទេអញ្ចឹងបងប្អូនមកភ្លេចបាទជួយ share ម្នាក់មួយដើម្បីទទួលបាន power bank មួយទៀតបាទគឺ10000មីលីអែមពែបាទខ្ញុំបាទបាទមាញ់ទិញ smartphone សូមអរគុណច្រើនសម្រាប់បងប្អូនដែលតែងតែជួយជឿនិងតែងតែជួយសេខ្ញុំបាទអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ